สวัสดีบ้านๆทั้งอ๊อกนี้จะตีรบอ่านโดยมีเรียนมนต์ได้ថ្ងៃនេះលោកគ្រូនឹងធ្វើមេរៀនអំពីស្រៈនៅក្នុងភាសាខ្មែរយើងឥឡូវចូលបងប្អូនអានទាំងអស់គ្នាស្រៈអាស្រៈអេស្រៈអឺស្រៈអឺស្រៈអូ สระอูสระอาสระอือสระอีสระเอสระไอสระไอสระเอาสระอือ ស្រៈអំស្រៈអំស្រៈអាំស្រៈអស្រៈអេស្រៈអឥឡូវយើងអានរួចមួយលើកចំណាំលោកគ្រូពីច្រើនអានបីលើកឲ្យបងប្អូនមុននឹងអានបន្តសូមបងប្អូនចុចចុចឡាយចុចសាប់ស្ក្រាយនិងចុចសញ្ញារូបកណ្ដឹង ដើម្បីទទួលបានវីដេអូមេរៀនថ្មីៗបន្តទៀតឥឡូវយើងអានលើកទី2ឥឡូវចូលបងប្អូនអានតាមលោកគ្រូទាំងអស់គ្នាមកណាស្រៈអាស្រៈអេស្រៈអីស្រៈអឺស្រៈអូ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 ស្រៈអាស្រៈអឺស្រៈអីស្រៈអេស្រៈអៃស្រៈអោស្រៈអៅស្រៈអំស្រៈអំស្រៈអាំស្រៈអា ស្រៈអូស្រៈអេស្រៈអបាទឥឡូវយើងអានលើកទី3ណាអានតាមបុគ្គលម្ដងទៀតមុននឹងបញ្ចប់មេរៀននេះស្រៈអាស្រៈអេស្រៈអីស្រៈអឺស្រៈអូស្រៈអូស្រៈអូ ស្រៈអូស្រៈអាស្រៈអឺស្រៈអីស្រៈអេស្រៈអៃស្រៈអោស្រៈអៅស្រៈអំស្រៈអំ ស្រៈអាំស្រៈអស្រៈអេស្រៈអលោកគ្រូអរគុណបងប្អូនទាំងអស់គ្នាដែលចូលមកសិក្សានៅក្នុង Channel YouTube របស់លោកគ្រូលោកគ្រូសូមជូនពរបងប្អូនឲ្យជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយបាទសូមអរគុណសូមជម្រាបលា